Bruno គាត់មានជាមួយនឹងស្លាយណាក៏ដោយក៏ប្របាក់ការកិច្ចដូចគ្នាដែរស្វាគមន៍មកកានការប្រកួតហ្គេមទី2រវាង Cloud9 ទៅប៉ះជាមួយនឹង HYG បាទយ៉ាប់ចង់ជម្រើទាំងអស់គ្នាជាមួយនឹងហ្គេមមួយនេះតាតើក្រុមមួយណានឹងទទួលបានពិន្ទុអ្វីដែលសំខាន់ជម្រើថាតើជាមួយនឹងហ្គេមមួយនេះ Cloud9 បិទ0ឬមួយក៏ HYG នៅតែបន្តបានមួយ kill មកវិញអើមួយមួយ point យ៉ាអែខាងក៏ចែកគ្នាម្នាក់ផាន់លុះទេក៏បានដែរបើគាត់មានបញ្ហាដែរអឺថ្ងៃណាក៏មិនក៏ទៅរឿងឃីលចឹងរឿងថ្ងៃនេះរឿងអាដាក់ដប់អាដាក់ដប់តិចអូបើនេះព្រោះយើងរឿងប្រែងប្រែងច្រើនពេកចុះវាយសប្រែងវាយសប្រែងបាទនិយាយណាមកយើងឃើញហើយសម្រាប់បច្ចុប្បន្ននេះដូចគ្នាដែរអឺឧបសគ្គសម្រាប់ខាងក្រុមខ្លួនណាញ់ជាមួយនឹងហ្គេនេះបើសិនជាគាត់ធ្វើការ start team fight គឺមានឧបសគ្គជាមួយនឹង Aurora ក៏ដូចជាមួយនឹងឧបសគ្គរបស់ KVG នឹងពេលគាត់ខំរស់នេះដូចគ្នាដែរសំខាន់គឺគាត់ជាការយកជាមួយ Hero Control Ultimate មករហូតតែម្ដងមកជាមួយនឹងសមាជិករបស់ខាង HYG កៅរ៉ាហ្គេមនេះសបាយមែនតើតែ Hero Backline គឺច្រើនដូចជា Rafaela ដូចជា E1 ដូចជា Long បាទឆាត់គឺទៅទៅហ្នឹងដឹងឲ្យថា Ultimate របស់កៅរ៉ាហ្នឹងគេបាន Increase Damage ត្រឹមត្រូវហើយបាទគណៈពេលដល់ Damage Call របស់គាត់ច្រើនមែនតើមកឆាត់ដឹងអញ្ចឹងមិននិយាយថា Hero ដល់ដុំដុំគឺកៅរ៉ាស្រឡាញ់មែនតើបាទមកដុំឆាញ់តែម្ដងមកជាមួយនឹងហ្គេមនេះឥឡូវចាក់ស្ដែងណាជាមួយនឹងសមាជិករបស់ខាងក្រុម HYGព្រោះនោះគឺជាថាហ្គេតរបស់កាការ៉ាមួយទី2ជាមួយនឹង X1 គឺជាថាហ្គេតរបស់កាការ៉ាទី2ដូចគ្នាដែរចាំបើសិនគាត់មាន damage គ្រប់គ្រាន់ហើយក្នុងការដាក់មក skill ដើម្បីការ combo ប្រាយយកតែម្ដងបាទមានលោកលើអេ first blood បាទលើ XYG អាយ៉ាបាទជាមួយនឹងការបដិបានមីឡូមួយទៀតកុំឲ្យមីឡូបាក់មកពេកយ៉ាងណាមិញអាចសងខៀមមកវិញដែរឬក៏ណាពីសមាជិករបស់ Cloud9 ដូចជាអត់ទេតែមកលោដូចមកតើគាត់ damage ណាត្រឹមត្រូវតែគាត់ដល់ damage ហើយព្រោះថាមិញផុយយ៉ាត្រឹមត្រូវបាទផុយមែនតើពីមេឡូអឺនិយាយទៅគឺគាត់ធ្វើការ focus damage ដើម្បីតែការចាក់ធ្វើម៉េចដល់អ្នកក្រោយ E1 នេះអីចឹងទៅណាដើម្បីតែការទៅដល់គៀកចឹងទៅងាយស្រួលក្នុងការសំខាន់តែការ E1 ក៏ E1 គាត់ធ្វើការមាន skill ដើម្បីតែការដាក់ក្រុម team fight ដូចគ្នាដែរបាទចឹងណាមកយើងលើកទៅមើលជំនន់វត្តមាន total មានការបើកឆាវាយតែម្ដងពី HYG អេមីឡូបាទខ្ញុំមានអារម្មណ៍ថាgame នេះយើងមានអារម្មណ៍ដូចប្លែកទៅលើ Cloud9 ដែរគាត់លេង control objective អឺតែអត់ស្អីចាប់អារម្មណ៍ឃើញមកបាសែនគាត់លេងបែបហ្នឹងណាអញ្ចឹងថាថតទី1 free ទៅលើ HYG បាត់ទៅហើយបាទជាមួយនឹងការ free thought ទី1នេះគឺណាដល់នឹងខ្វល់ខ្វាយពីអ្វីទាំងអស់ព្រោះអីហ្គេមនេះគឺគាត់ដឹងថាគាត់នឹងធ្វើការ delay ហ្គេមនេះរហូតដល់30នាទីទៀតអាយ៉ាមក combo ដូចជាអត់មានទីមេទេ purify បាទជាមួយនឹងការ heal មួយផងដែរពី god យ៉ាងបាទគ្មានបញ្ហាគណៈពេលហ្គេមនេះផងដែរបើយើងក៏លេងទៅជាមួយនឹង team fight ខ្ញុំពិតចង់ឃើញ team fight 5អ្នកពេញពេញតែម្ដងហើយចង់ឃើញជាមួយបែបនេះតាមីឡូតើគាត់អាចធ្វើការ role position ដើម្បីទៅការឆក់ចាក់មកវាយពី backline ដើម្បីទៅការរំខានទៅការជាមួយ E1 ដែរទេប៉ុន្តែត្រូវចាំមកបើនេះតាបើសិនដាក់ skill ខុសមួយទៅការ prono prono មាន damage prono តាន់3ទៅ5ហើយបាទមក slide ទៅវត្តហ្មងសម្រាប់គាត់ដូចគ្នាបើសិនជាគាត់ដាក់ skill ខុសតែបើដាក់ skill ទៅគេច្បាស់ដែរជន់កកជន់អីច្បាស់ដែរហើយចាំពេលលុងគាត់អត់មានជួយ fire មានអីចឹងទៅក៏វាអាចតាមនឹងដូចគ្នាដែរបើសម្រាប់គាត់នេះគេ hard claw ចេញមកពីលុងបាទហើយបាទតាត់តាត់លោនេះគឺ call អូយចាំ10 second នេះកំពិតទៅមានអារម្មណ៍ថា HYG គាត់ដូចរៀង slot ពេកហីបងព្រោះថា Bruno Rafaela ខ្ញុំមួយទៀតគិតថាគាត់បដោតទៅលើ damage ដែលចេញមកពីលុងច្រើនពេកគ្រប់ game របស់តែម្ដងរបស់គាត់បាទគាត់ focus តែឯលុងបើសិនឡុងគាត់អាចវាចេញបើទៅគាត់ការ start team fight ដូចគ្នាដែរទាំងតែ early game គាត់អាចតែការ control យូរជាមួយ developer ហើយនឹងអាចទៅបានដូចគ្នាដែរនេះដល់វាក់តាត់នេះដល់វាក់តាត់តែម្ដងជួបតែដាស់តាត់តែណាអាយ៉ាបាទបើសិនគាត់មាន hard claw គាត់មាន hard claw អញ្ចឹងមានឧបសគ្គសម្រាប់គាត់ដែរក្នុងការតាត់ដូចគ្នាអាយ៉ា combo ទៅលើ basic បាទហើយ mang ប្រើ hard slam ដូចគ្នាផងដែរតែយ៉ាងណាមិញមកបាសែនក៏មកពីក្រោយ Z ក៏នៅចិត្តនោះផងដែរខៃចូលក្នុង threat ដែរឬក៏យ៉ាងណាខៃចូលតែទេពីមកបាសែនតែដូចជាមិនប្រើ ultimate ទេ Ewan ក៏មកដល់ជាមួយ combo ចុចជួយ fire ដើម្បីដាច់ ultimate របស់ការគូបាទហើយងាមមើលជាមួយ Z ដំមាំងប្រើតែអត់ចំទេអត់ឈឺទេនៅតែអាចដកថយរៀងខ្លួនវិញដូចគ្នា T1 train នៅផ្លូវ bottom lane អញយកទេ4ទល់នឹង2ដាក់ ultimate មួយផងដែរ test ទៅ test មកជាមួយ Bo Bazen សល់ ultimate មិនមែនថៃពី Bo Bazenបាទគាត់ទុកនៅបេតិកាឲ្យសមាជិករបស់ក្រុម HYG ឡងខ្លួនបាទរួចគាត់ control IVT របស់ការនិយាយអញ្ចឹងបាទកំប៉ុនបាញ់មិញបើសិនជាគាត់ខៃទៅលើ E1 ក្នុង Trade ខ្ញុំគិតថាជារឿងល្អដែរអឺ E1 មាន passive ហើយនៅមាន automate បាទអញ្ចឹងបើគាត់ដាក់ចេញក៏ដែរតែខាតណាឃើញឥឡូវ objective កាត់គាត់ទៅយកpop bomber ទេបាទអញ្ចឹងគ្មានបញ្ហាគណៈពេល game នេះយកអត់ទៅច្បាស់ជាមួយយុទ្ធសាស្ត្រក្នុងការមកហើយ reset ថតធំនេះដាក់ ultimate មួយផងដែរបាទពីសមាជិករបស់ Cloud9 ជាមួយនឹងការធូនតែអត់ចំទេនៅតែអត់ដកវិញតែយ៉ាងណាមិញជាមួយបូម៉ាសែនក៏មកដល់ដែរ4ទល់នឹងស្មើ5ទល់នឹងស្មើជាមួយថតធំនេះនឹងទៅជាយ៉ាងណាផងដែរអាយ៉ារីសេតបាទហើយថតធំទី2រីសេតលើកទី2មកឲ្យជាមួយខាល់វិជ័យក៏មកដល់ធ្វើជា front line 11
12អត់តន់ចុច ultimate ទេភ្លាមៗជាមួយនឹងការធួនលើ Mobile Zen ចាក់ ultimate ដែរទៅពី Melo ចាក់ ultimate យកធោ Fucker យកតែនៅ Mobile Zen ជាមួយនឹងការរីត្រីបានលើខ្លួនណាញ់ដេញវាយចាប់ជាប់តែដូចជាស្ទើរមិនដែរជាមួយនឹង Z ក៏ពូ ultimate មិនចេញមកដែរ killing spree អីអត់ killing spree hard slam បាទមិញមិញទៅលើ Mark QT បាទ Mark QT អត់ខ្វល់ទេសំខាន់គេនេះមកឆាត់ដល់យកបានគេដើរចាញ់ធ្វើម្ដងតែម្ដងសំខាន់ណាស់ពេលយើងមើលឃើញជាស្អីដៃរីត្រីទាំងសងខាងគឺរីត្រីអត់បានឡងបាយជាចូលជាមួយនឹងធោតកាន់ Milo ឬគ្នាណាវាចំណែកទៅកាន់ខ្លងឡាញឬគ្នាណាតែជាការ file របស់ Mobile Zen ក៏ដូចជាជាមួយនឹងការ file របស់ Jungler ZZ របស់ XYT បាទ Yep យ៉ាងណាមិញជាមួយនឹងធោសឹងថាមកធោមួយម្នាក់មួយទេបងមណោមាន file ទៅ file មកនិយាយចេះបាទគឺមាន mistake រៀងខ្លួនសម្រាប់ team ទាំងពីរតែយ៉ាងណាមិញតាមតាបន្ទុកខៀមមួយទល់នឹងពីរទេ goal សឹងថា14ទល់15ដូចគ្នាតែយ៉ាងណាមិញបើយើងមើលទៅ Milo game នេះគាត់គួរតែសុបាយលេងណាមើលគឺសុបាយបងពួកអត់មាន hero ណាចាប់គាត់ទេតែលូត្រាតែគាត់ថាមិញនៃការប្រើ skill របស់គាត់គឺតាន់ពេលដែរល្អដែរបើតែបាទហើយមួយវិញទៀតណានៅក្នុង team fight គឺគាត់ត្រូវប្រយ័ត្នជាមួយនឹង skill ឲ្យចេញមកពី Ekwon yes ព្រោះនៅក្នុង team fight ខ្ញុំឃើញចាក់ស្ដែងពេលខ្លះគាត់ឈូដែរឈូដែរតែឈូលងខ្លួនយ៉ាងទៅអាចវិវហ្នឹងហ្នឹងមិនថាការប្រើ skill គាត់គួរថាមិញឲ្យច្បាស់ណាបាទហើយបើគាត់ Poker Ekwon ពេកដើម្បីតែចេញមកពីលងគឺច្រើនដូចគ្នាមកឆ្កឹះមួយធួនមួយពុះមួយបូយនេះឈាមសតាមម 20% ឯណាបាទបាទឈាមខ្មៅមិញមិញបើសិនជាឈាមខ្មៅរៀងប្រហែល 50% ទៅហើយបាទមិញទៅហើយធួនលើបូបាសែនតែដូចជាមិនមានឌីមេទេត្រឹមតែតេះគ្នាតែប៉ុណ្ណោះចង់យក T1 Trend ផ្លូវ Mid Lane ចាំមើលថាតាអាចយកបានដែរទេសមាជិករបស់ Cloud9 នៅចិននោះដូចគ្នាផងដែរដាក់ Ultimate ដើម្បីទប់មួយផងដែរជាមួយឆ្កឹះមួយឈួនមួយ Melo ហេតុអីក៏សម្រាប់ចិត្តបែបនេះដូចតែបាននិយាយចឹង Melo ក៏គួរតែប្រើ Skill តតែ Timing មែនតើគាត់អាចរួចខ្លួននៅក្នុង Game មួយនេះហើយឌីមេដែលចេញមកពី Long មិនខ្លាំង Combo តែ Fail បាត់ហើយពី Mark QT កន្លែងនេះជាមួយ Z សល់តែម្ដងតែប៉ុណ្ណោះមកជាមួយ Cover ចង់ Kill លើ Z តែ Z តាន់ពេកហើយ Killing Spree បាទលងខ្លួនបាត់ហើយអត់មានក្នុងការបញ្ចេញទេពីសំណាក់ Colver ប៉ុន្តែក៏ជាការចូលទៅដល់ដើម្បីកម្មខាន់អេតូប៉ាសេលដាច់នឹងដាច់អត់ដាច់ទេអូយគាត់កាកទេដើម្បីដកថយផងដែរពី Master the Basic យ៉ាងណាពួក Ultimate ចង់ដែរពី Kyle VJ ជាប់មួយ Basic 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 អូយសល់តែម្ដាយទេនៅតែដកថយផងដែរខាងលើខាងលើខាងលើយ៉ាងម៉េចយ៉ាងម៉ាចេះខាងលើតេះមួយតេះពីរដើម្បី Defend ផងដែរតែ Melo ក៏នៅចិត្តនោះដោចមួយផងដែរនេះអូយយូយ Fail Skill បាត់ហើយ Melo អើយបាទជាមួយនឹងការចាក់កក់ Kill វិញផងដែរជាមួយនឹងការ Shutdown មួយសោមកលតែប៉ុណ្ណោះតែបាសេករតនាតណៃមកជាមួយនឹង Z ដេញតាន់ដែរតាន់ដេញមិនតាន់នោះទេមីឡូគាត់ចេញជាមួយនឹង Sky Pieceer តែគាត់ដាច់ PKill អញ្ចឹងវាមិនមែនជាការចំណេញឯងសម្រាប់គាត់ទេបាទជាមួយនឹង Gary ប្រហែលបើសិនជាគាត់អាចតែការ Kill Row ជាមួយនឹង Kill បានច្រើនអាចមាន Stack Sky Pieceer គឺគាត់នឹងជោគជ័យក្នុងការវាយបែកឡាញដូចគ្នាមានដូចបាននិយាយអញ្ចឹងគឺ Fire រៀងខ្លួន Game នេះមកជាមួយនឹងការខៃ Ultimate ពីបូមាសែនដើម្បីដកថយដូចបាននិយាយគឺ Match Shoot Game នេះក៏គាត់ Fail Skill ច្រើនដែរបងមនុស្សត្រូវបាទមានអារម្មណ៍ថាគាត់ចឹងមែនឡូហ្គេមនេះដូច fail ដែរបើនៅតាគាត់ដូចជាមិនច្បាស់ទេជាមួយនឹងការដោច skill ការចាក់ ultimate គឺអត់ចំដងដូចបាននិយាយចឹងអាចនិយាយថាជា game នេះគឺជា game ដែល fun សម្រាប់គាត់ដូចគ្នាដែរដោយសារតែយើងមើលឃើញជាក់ស្ដែងណាបាទដូចជាមិន fun ណាស់ណាទេព្រោះសម្រាប់ XYG បាទគេហ៊ានលេងគេហ៊ានលេងណងកាលណាតាហ៊ានលេងនៅពេលដែលយើងហ៊ានខ្លាំងពេកការធ្វើប្រហែសកំហុសរបស់យើងក៏វាច្រើនចិត្តដែរថាម៉េចកំហុសរបស់យើងក៏វាច្រើនបើសិនជាយើងហ៊ានលេងច្រើនពេកបាទសម្រាប់យើងដូចគ្នាដែរអូឡុងមួយទៀតក៏យក BOD យ៉ាប់អាចអាចមក fix roll ឬមួយក៏ hit sea habert sea habert យកមក fix roll មួយក៏ sea habert ប៉ុន្តែខ្ញុំគិតថា sea habert ច្រើនជាងបាទ sea habert ព្រោះព្រោះជាមួយនឹង mana region របស់គាត់មកក្រុមហ្នឹងគឺគាត់ពាក់ដើម្បីឡើង mana region នៅក្នុងការ farm early game ដោយសារតែ Bruno បើសិនជាគាត់យកជាមួយនឹង emblem basic common common basic អញ្ចឹងវាបានឡើង mana region និង ap region ប៉ុន្តែវាពិបាកក្នុងការបញ្ចេញដើម្បីឲ្យ load ជាមួយនឹង true load ជាមួយនឹងបានច្រើនដូចគ្នាសម្រាប់គាត់អញ្ចឹងគាត់ធ្វើការយកអញ្ចឹងដើម្បីតែការងារក្នុងការ farm ដូចគ្នាហើយបើសិនឲ្យគាត់ farm ចាញ់ដើម្បី drop state របស់គាត់គ្រប់គ្រងក្នុងការតោះជាមួយរបបមួយរបស់ក្រុមណាញ់បាន easy ហើយបាទបាទ Midland បូបាសែនចាប់មួយនៅតែអាចដកថយវិញដូចគ្នាផងដែរជាមួយ Mark QT តែទៅតែមកដូចគ្នាផងដែរ reset ក៏ដូចជាដកថយរៀងខ្លួនតែ lot នឹងការមកក្នុងរយៈពេលបន្តិចទៀតនេះទេជាមួយថាតា lot ទី1នឹងទៅក្រុមមួយណាអ្នកយកបានដូចគ្នា Thunderbell ពីបូបាសែនអូហើយធ្វើទីម៉េចក៏ទៅយក Thunderbell អឺយើងដូចជា Thunderbell បូបាសែនយើងអាចធីមទី2ណាមួយគាត់ហ្នឹងផ្នែកទី2ព្រោះអីទី2យេព្រោះអី9ទីហើយគាត់អត់ fail ទេខាងក្រោមវាយលើខាវិជ័យមាន flicker មានដំអត់ដើម្បីដកថយមួយផងដែរជាមួយនឹង G1 ក៏ជួយគ្នាក្នុងការដកថយមកវិញដូចគ្នាផងដែរតែយ៉ាងណាមិញជាមួយនឹង Melo គួរតែក្លុកបែបនេះយូរហើយពី Melo បាទមួយឆាត់របស់ Mark QT មិញដែលធ្វើឲ្យជាមួយនឹង E1 អស់ជាមួយនឹង flicker មួយបាទហើយបាទសម្រាប់គាត់ដូចគ្នាជាមួយនឹង game មិញជាប់ហ៎អូដល់ហើយទេដើម្បីស្ទើពេកដើម្បីស្ទើពេកអឺដូចខ្ញុំនិយាយកម្មពិត game នេះបើសិនជា Melo គាត់ច្បាស់ថាមិញប្រើ skill សបាយលេងអត់មានអ្នកណាចាប់គាត់ចោលហើយគាត់ស្រួលអស់ឡែនទៀតតម្រូវ rotate ក៏លឿនជាងគេទៀតបាទបាទតែយើងអត់ដឹងមិនដែរយ៉ាងណាមិញជាមួយនឹង T1 Turret អស់តាមមកផ្លូវរៀងខ្លួនទេបាទ Top Lane ក៏ដូចជា Top Lane
บ่าสำหรับคลอดนายก็โดยเชียร์ YHYG พวกนายเคลียร์เนี่ยจะมวยนักล้อมนี่ไอ้นั่งรีเซ็ตได้เต้แต่เงียบเมื่อเชียร์มวยนั่งเบนเนตตาบอมไม่ลบกัดแลนในขังเลเต้จังลอดบุญทองพรำเคยแม่ไปอ่านไว้ได้เต้จมูกนังคอมโบมาชูทีหลอกจมูกนังลองตาเอาได้เจสันมาได้แต่เราจมูกนังการิตรีปีเซตในไว้ได้แต่ในแต่โดทอยเวงโดยขี้โอ้วิโลกับพัดกุดกู้สปการ์โอ้ทั้งคันเลยได้พึ่งแถมน้องตัวเดือดสันแต่แกนี่คือพึ่งเดิมไม่ตะเลิกกวาดตามเนี่ยกดจมูกนังแกมูลฮาร์ดยิ่งใหญ่ช่างดื้อสันแต่จมูกนังเบสิกก็โดยจมูกนังมาชูทีคือกวาดเดิมไม่จะคอเลยจากบัสซ่าจะวิโลกับไอตะการ์ฟาร์มันจะจมูกนังไอทีมจนะแต่มาชูที่ก็เมนจะมุ่งฟลิกเกอร์ได้จะมือต่างออกนี้ท่ามวยทีมไฟกร้อยนี่ออดเมียนสเปริงคลุนจะมือท่าทางกรมุ่งนั่งทั่วบ้านรอเชียงก่อนท่าทางกากูระบำมาชูที่ได้หญิงแวนจริงนะไม่โลดกูหดกูหันเลยป่ะไม่โลดช่างมันนะก็ดังไม่ได้แล้วก็สไตล์ได้สไตล์ถึงมาคอนโทรลอย่างเดียวแยบแยบแยบคอลทีมไฟไวเลอร์คาร์วิเจกรากเตย์ยอตามน้องปีเบสิกแต่ดาวทำไมโดทอยพวกนายรีเซ็ตเรียงคลุนโดทอยเรียงคลุนแต่ไอ้ยัยบ้านท่าเบิดกาโดทอยนี่สตัมเมียนกันปีเนี่ยก็โดนจิ้มมาชูทีบ้างได้ว่าโดยสร้างออฟชูทีไฟให้ทุกใบมันสลับฮอกฮอมรุดได้ภาษาไทยยอดลอดยอดลอดลอดลอดตอนริมตอนสมาชิกระบอบเอชไบจีเตอร์ลอดริมเตอร์ลอดไอ้ยาแซดแซดโดยเชื่อมันเตอร์ลอดเตะบกไว้ยมวยนั่งมาสมาชิกระบอบคลอดนายยตามลองบานบุเคียวโดยมึงลอดตามลอดจมึงบัวแซนใครยมึงแซดโจ้น้องแทรปุ่มมั่งอัดได้เต็มเลยบัวแซนแต่ได้เลยแซดมาเว้นโดยเนี่ยบางนายโดทอยยตามลองปีสมาชิกระบอบเอชไบจีว่าขาดบองเตียงฟอร์ทเมียนลอดตัวใบจมในมันมวยฮาร์โรดิโยมันจมึงคอเวอร์แมนปัตย์กดบันบองจมึงแซดแซดที่ดึงขึ้นมาการประตูนี่คือจะการประตูแดงมึนจมในสำหรับเอชไบจีเต้บ่าก็ชิมไอ้อดไอ้ก็ชี้ของการจ้องมันจะบนทีวอนแทนเพลย์มิเนียนไม่ต้องการอะไรเกมเอาดิเกมเอาดิมาทีวอนนี่โดยจะมาน้อยมาชูทีคอมโบเด้งไปอย่าตามเราปูอัลเมนอันคอมไบทีมไฟได้ก่อนนายมิคาวิเจบ้านมุดเคิลแต่เริ่มมาชูทีแต่จมูกคาวิเจตันเมนเทนย่าตามลองกลางกระเตยระบบบาเซกอดโดยจิมมันมีดิเมกรุกรังการไวเลอร์คาวิเจได้ลองในจอดเอออัจโจอัจโจมือมิโลอัจโจมือมิโลเตปีสมาชิกไบไบจีแต่ยังนั้นไม่ยันตายดอทอยบ้านไวย่าตามไบเมโลจุดบรรยากาศตอนสไปร์รถตรอยขมิ้นไปหาคณะเป็นละลงมันคือโจลฟรีบารายบาสนำกอดด้วยคิดว่าไหนลองการไหมบ่าและหาตักการตังวิดาวมาจะเป็นมอสโกบอกกอดการตักการพรุนโนบอกกอดครบดอกเซ็กคือรถตักการตีด้วยคิดว่าไหนบ่าบ่ามันก็จะดอดมานะล้อมได้ไหมเยี่ยมบ่าอีวอนเคเดก็รอได้นะอีวอนหยับจมูกนักอีวอนดูขี้มันหยับหยับหยับมาจมูกนักโบเลยอีวอนแต่อีวอนมีพาเซลนะไอ้มีคนนั้นเราโบมาสันจับเกาะได้เลยอดจับเตะแต่อย่างนั้นมันจมูกนักมาชินดาช็อตจมูกนักชูดไฟดับใบดอทอยมวยโดยเนี่ยพวกนายแต่คันเลอร์อันจบฮะทีสี่ easy บาร์นะจมูกนักการโยบานทีสี่ปีมีเงินดูขี้มันนะบอกความแต่มีเงี้ยน้อยไปเลยจะดันบาร์ขณะไปเด็กคนนี้ก็ไม่เป็นการไฟเพลย์มีแรงหลังพลิกครัวไฟเป็ดก็ไฟเป็ดบาร์ไฟเพลย์มีแรงหลังพลิกครัวมาได้พลิกครัวแต่จบก็เราใช้มีเงี้ยจมูกนักสเปอร์มีเงี้ยเมาส์เราบวกไว้ล้อนั้นลงดันจมูกนักทีสี่ easyบ่าจ้าเรายังเคยไงจมวยนางฟรีสลิปโพสเชียร์ตามน้องเยอะแต่นักแข่งกล่าวก็เดือดเชียร์สตรีแต่ตัดสักก็วัวเป็ดก็วัวใบขี้เนี้ยวัวใบอันเมื่อไม่พนังนี่ไอ้เจ้าปัญหาครบนั้นตู้ใบมันจ้องสำนักก็เธอทำสำนักนะบ่าคือสำนักอยู่ตามน้องมาละกี้ละกี้บ่าฮะมาไฟรอวันทักเคอร์ตำเถอะอันนี้กัมปั้นปรุนน้องบัดเจ้าวันทักเคอร์ฉันนั่งเชียงเลยเออเคยยกคริสตัลก็เคยยกคริสตัลยี่ตักใบใบทอมนาเราไปเดี๋ยวใช้เนี่ยชมวยนางไอทิมแต่ว่าวินทอร์เคอร์บุกมวยเบอร์สกับยูรีนางฮัสล้ออ่ะใบนี่เราไปเดี๋ยวใช้เนี่ยทบุกพี่อัพเดทอ่ะพี่อัพเดทมันคือเกย์ด่าคือเกย์บันเซย์ทางใบนั่นคือคอมโบนี่วินทอร์เคอร์ฮัสล้อของเบอร์สกับใบนั่นคือคอมโบนี่ของเกย์บันเซย์ครองนั่งไงบ้างนักครองนั่งดีขนาดไหนจังอ่ะใบนั่นคืองี้ทุกคนกายโปรดโรเซ็ตเวอร์เอ็กซ์ยังโปรฟอร์ยังยังตั้งแต่บ่บ่าทีมไฟชมวยนั่งแซดในแต่ไอ้ดอกทอยบ้านแต่ยีวอนเมียนพาเซลให้เจงเชื่อมมวยบ่าวินเทอร์คราวน์วินเทอร์คราวน์มวยเทียบประทายเทียบของนายแต่เกาะปีตังสี่แกจะเลิกสมาชิกระบาคลาวด์นานอย่าตามดองให้บันไดเลื่อนอ๋อชมวยนั่งพาซิลโจมแล้วจุดเกาะลุกเกาะติงอิโมทอลลุกอิโมทอลพลิกเกอร์ไปลุ้ยฟลิกแต่สั้นนะจำฟลิกจำลุ้ยเอ๊ยยังลุ้ยได้เลื่อนเอาเป็นลุ้ยจ่อแล้วล่ะช่วยมันด้วยอ่ะเกาะเลยอย่าลุ้ยบ่นเลยลุ้ยจ่อล้างเต็งใบจึงแบบมวยจับแล้วตอนล้างกี่ใบตอนไหนยังลุ้ยจับจับบัตรกำจงจงทายไปรีไหมบ้านท่าทำไมเล็กยุบทบเลยอย่างไรเกี่ยวว่าตอนไหนพอเตรียมกลัวลุ้ยเอาลุ้ยจับไปไปได้บ้าบ้า
ចឹងចាំមើលថាតើ HYG អាចចូលទៅយក lot នេះដែរឬទេដែល lot នេះគួរតែអូខ្លារៀងយូតិចដែរសម្រាប់ពួកគាត់យ៉ាងណាមិញមួយសែតអូយដើរបាំង map slot មែនលោកអីលោកប្រាជាម្ចាស់ភ្លាមភ្លាមជាមួយនឹងការដកថយយកតាមនឹងពីសមាជិករបស់ Cloud9 តែយ៉ាងណាមិញចេញ map ហើយពី Melo ខាងលើមើល Melo ផងប្រយ័ត្នចោលកោះទៀតប្រយ័ត្នចោលកោះទៀតប្រយ័ត្នចោលកោះទៀតជាមួយនឹងការ recall ផងដែរពី Yi Yuan បាទការពិតបើគាត់ចង់លេងជាមួយនឹងតម្រងរបស់សមាជិកអញ្ចឹងគាត់គួរតែឲ្យសមាជិកណាមួយពីរនាក់របស់ Cloud9 ជារបស់ Cloud9 ដែលធំឆាដល់ឆាច់ម៉ែទៅបាទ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 មេឡូមេឡូមេឡូចង់លេងចោលកោះទៀតយ៉ាងណាមិញជាមួយនឹងការដកថយផងដែរពីសមាជិករបស់ HYG នៅចិត្តនោះមានជាមួយនឹង Yi Yuan ផងដែរតែងាយមើលជាមួយនឹង Z Z ដេញឆ្កឹះដេញធួនផងដែរលើបូវ៉ាសែនតើអត់មានអ្នកបញ្ចេញឌីមេទេដោយសារតឡុងនៅរៀងឆ្ងាយគួរសំផងដែរយ៉ាងណាមិញមានញៀននៅខាងលើក៏មានការឃ្លៀររួចរាល់ផងដែរដេញវាយរឿងវាយជាមួយនឹង Cloud9 ដាក់ Ultimate ដែរទេអត់វាយទេជាមួយនឹងការ Reset រៀងខ្លួនដកថយអីជាមួយនឹង Z ហាក់ដូចជាជ្រៅពេកជាមួយនឹង Z Z Z យ៉ាងណាមិញអីយ៉ាមញៀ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 មចោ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 កោះទេះរឹមកោះទេះកោះទេះរឹមកោះទេះក៏អត់ទៅទេសាមាន Yi Yuan ក្នុងការ defend ដែរបាទ Yi Yuan គាត់ defend បានល្អដូចគេបានសម្រាប់គាត់អេយ៉ាងម៉េចយ៉ាងម៉ាចេះវាយរឹមវាយវាយរឹមវាយអត់ហ៊ានវាយទេដោយសារសិតតែមាន healer រៀងខ្លួនតែយ៉ាងណាមិញជាមួយនឹង Melo ក៏មកខាងក្រោយផងដែរបោះឆាតមួយដើម្បីបាក់ map ពីសមាជិករបស់ Cloud9 តែ reset រៀងខ្លួនជាមួយនឹងការ all in lot all in រឹម all in កន្លែងនេះតែមានញៀនខាងលើមានញៀនខាងលើមានញៀនខាងលើ Yi Yuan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  ខាងលើខាងលើខាងលើចោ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 មីឡូទៅរឹមទៅទៅរឹមយីវ៉ាន់អត់ទៅទេឡອດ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 មកមើលឡៃឡອດវិញ4តង5រីសេតបាទហើយឡອດមួយនេះអូយអូយធីមហ្វាយអីធីមហ្វាយប្រាជាម្ចាស់យ៉ាងម៉េចយ៉ាងម៉ាចេះទៅរឹមទៅជាមួយនឹងការដកថយរឹមដកថយតែដេញបាយហើយលើមេឡូតែរីសេតដកថយវិញរៀងខ្លួនដល់ដែលបាទរីសេតចុះរីសេតឡងរីសេតចុះរីសេតឡងឡອດបានជួយដើម្បីរីដាក់សម100%វាយខ្ទេចងបាទបាទបាទយ៉ាងណាមិញយើងត្រូវធ្វើជាមួយនឹងភាជាស្ដាយបាទជាមួយនឹងហ្គេមនេះ6 10នាទីបានកន្លងផុតហើយដូចខ្ញុំបាននិយាយចឹងថាអាចនឹងហ្គេម20 30នាទីបាទជាមួយនឹងត្រឹមត្រូវឯកភាពមកលៀនភាគរយតែម្ដងពីបងមណូយ៉ាងណាមិញជាមួយមេឡូចោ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 កោះទេយ៉ាងម៉េចយ៉ាងម៉ាចេះជាមួយនឹងឡូតក៏ចិត្តដាច់អាទេក៏គេបុកដែរជាមួយជាម៉ាចេះពីសមាជិករបស់ HYG ដេញវាយយកតែម្ដងលើម៉ាឈូធីដាច់លើម៉ាឈូធីមួយផងដែរតែឡូតបានលើសមាជិករបស់ Team Cloud9 បាទមេឡូមេឡូដេញចាក់ដើម្បីដកថយអូក្លាយយកតែម្ដងជាមួយនឹងការបុកទេខាងលើខាងលើចោតែយ៉ាងណាមិញជាមួយនឹង Z Z ដេញវាយមួយបូបាសែនយកតែម្ដងជាមួយមូបាសែនទៅណាទៅណៃទៅឆ្វេងឬទៅស្ដាំដេញវាយ4តង3ដេញវាយយកតែម្ដងជាមួយនឹងការកវីកវេកវាត់ជាមួយនឹង Z ចូលក្នុង T Series Red ផងដែរចាប់ជាប់រឹមជាប់ Z អត់ចូលទេតែយ៉ាងណាមិញជាមួយនឹងការឆ្កឹះពូនផងដែរទៅលើមូបាសែនដាច់មូបាសែនមកវិញដូចគ្នាតែសំខាន់បានឡອດមួយដូចគ្នាដែរគ្មានបញ្ហារឿងអង្គគេខណៈពេលនេះគេមើលជាមួយនឹងមីឡូគាត់ជាអង្គការកាត់ជាមួយនឹង Land របស់គាត់ដើម្បីឲ្យគាត់ចំណេញភាគរយក្នុងការយកជាមួយ Super Minion ដើម្បីតការតបុកជាមួយសមាជិករបស់ខាងក្រុម H យ៉ាងណាមិញជាមួយនឹងមីឡូដេញចាប់តែចាប់ឈឺផៃមិនដកថយផងដែរចាក់មួយចាក់ពីរចាក់ Ultimate ដល់ Skill ផងដែរដើម្បីដកថយផងដែរពីមីឡូបាទគ្មានបញ្ហាដោយបាននិយាយគឺងាយចាប់ទេយ៉ាងណាមិញជាមួយនឹង Cover Cover ជាមួយនឹងការដកថយផងដែរតែ Lord បោះបាន Lord ទៅដល់ T3 ហើយអត់មានអ្នកតបអាញ់ End ទៀតយកតែម្ដងបាទផៃទីផៃទីទៀតហើយបាទឱកាសដែលធ្វើឲ្យណៃក៏លក្ខណៈថាសុបាយចិត្តក្នុងការធ្វើក្នុងការប្រកួតបាទដោយសារតែយើងចង់បានហ្គេមយូយូចឹងហ៎ហ្គេមយូយូចឹងវាកាន់ថាអាចជួយចិត្តបាទចិត្តយេសំត្រូវសំត្រូវបាទតែមិននិយាយមកខ្ញុំថាចង់អត់ដែរឃើញហ្គេមយូហ្នឹងសំត្រូវហ្នឹង30នាទីហ្នឹងហើយអេចូល50នាទីក៏បានហើយអូនិយាយដល់ដឹងតែលុយសតហើយមែនអឺ50នាទីវ៉ោដូចបាននិយាយយើងជាបុគ្គលិកល្អយល់ទេតែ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 ចាំយើងចង់ធ្វើការងារឲ្យពេញសាច់ត្រូវទៀតត្រូវទៀតទៀតឯកភាពបុគ្គលិកគំរូទីនេះគេតាំងផ្លាកឡើយបាទខាងហ្គេមហ្នឹងគាត់រឿង miscommunication ដូចគ្នា yes យល់ទេ team fight miscommunication គេហៅតេតទៅក្នុងការសម្រេចចិត្តអូយល់ទៅមានតែដូចគ្នាហ្មង make mistake ដូចគ្នាទៀតបាទអញយល់ថាពូគាត់ដូចស្មាតអីគ្នាមែនទែនបើសិនជាឥឡូវឧទោចេះបើសិនជាពូលឌីថ្ងៃទី1ពូគាត់ទាំងពីរប៉ះគ្នាដំបងផាយល្អមើលខ្លាំងមែនទែនបើល្អមើលខ្លាំងជាងអាពេលដែលគាត់ប៉ះគ្នានៅរំហើងចុងក្រោយរបស់គាត់អេមិនរំហើងចុងក្រោយគឺវាអស់ឱកាសរបស់គាត់ហ្នឹងតែម្ដងបាទអូម៉ៃឡូម៉ៃឡូម៉ៃឡូចាក់លងលើលងអត់មានជួយរ៉ូម៉ាកោម៉ាកោម៉ាកោអត់មានជួយរ៉ូហ្វាយអឺមកចឹងមកមានគាត់ទីយ៉ាងចាំជួយចិត្តហ្នឹងដែរអូយអត់ទេជួយទៅវិញឯងជួយទៅវិញមកចាក់ទៅពីអាយ៉ាអត់បើកម៉េបគាត់ទីយ៉ាងមិនអត់ប្រើស្គីលជាមួយដើម្បីបើកម៉េបយ៉ាងឡងឡងកន្លែងនេះឡងឡងឡងទៅណាទៅឆ្វេងនេះទៅស្ដាំអាយ៉ាហ្វែលជាមួយនឹងការចុចផារីហ្វាយបាត់ហើយតែយ៉ាងណាមិញជាមួយមេឡូក៏ដាច់ផងដែរជាមួយនឹង3ជើងរបស់ឡងតែម្ដងដាល់មែនដេញវាយយកទៅឡងម៉ាឈូធីសតសម្ដែងទេម៉ាឈូធីតែយ៉ាងណាមិញជាមួយមេឡូដេញចាក់មួយចុចជាមួយ Frozen មួយផងដែរ2 Yi Yuan យ៉ាងណាមិញជាមួយនឹងការដកថយតែបើសិនបើតែចោលបុកទេតែដូចជាមិនអាចបុកបានទេដោយសារសមាជិករបស់ HYG ក៏ព្យាយាម defend មកវិញដូចគ្នាបាទជាមួយនឹងមេឡូមិញក្បាច់ក្បោច្រើនមែនទេបាទចង់វាយបន្តិចចង់ដកបន្តិចក៏ខ្សែចុះឡើងចុះឡើងចុះឡើងចុងក្រោយខ្ញុំនិយាយថាការសម្រេចចិត្តគាត់ច្បាស់ខ្ញុំឆ្ងល់ទេមិនបានក៏ឌីយ៉ាងគាត់លេង Rafaela គេតែមិនណារឿងដើរបើកម៉េបហ្នឹងបងអ្វីដែលខ្ញុំមើលឃើញមួយទៀតណា
មិញមីឡូគាត់ចាំឲ្យជំនុំលងគាត់ដើរទៅហើយគាត់ចុចជំនុំ CV ដើម្បីចុចស្តានប៉ុន្តែគាត់ចាំជាមួយនឹងប្រភេទរ៉ូបេណេតតាបើសិនជាប្រាស្គីលទៅលើអេនមីត្រូវឬមួយក៏អេនមីវាយយើងមិនដៃទេយើងដាក់ស្គីលទី2មកលៀនដងក៏វាមិនស្តានដែរហ្នឹងហើយហ្នឹងសំខាន់មិញបើមកមកកក់ទៅបាត់មុនពេលបន្តិចហ្នឹងអត់តមានជូរ៉ូហ្វាយណាគ្រាន់គាត់ចាក់អូទីមេតចុច35គេមានជូរ៉ូហ្វាយយើងសំខាន់អាមិញមិនតែគាត់ប្រាស្គីលទី2អាដតស្គីលទាំងអាដតស្គីលហ្នឹងគឺគាត់ទុកដើម្បីធ្វើការកសែជាមួយស្គីលគ្រប់យ៉ាងរបស់គេទេមិញគឺគាត់មិនបាច់ចាក់តអាមិញចុចតកក់មកកន្លែងទៅគឺដាក់ស្គីលទៅហើយស្រេចចប់សំគ្រប់បាទបាទអស់រលីងប៉ុន្តែឥឡូវមានអីរលីងអស់របស់គាត់វិញបាទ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 ក្រៅកទេវ៉ៃលឺសេអីយូយមកដៃមកស្គីលអស់ឈាម 50% ពី Z ពុំមាញ់ទៅលើមូបាសែនសល់តែម្ដងទេមូបាសែនសល់តែម្ដងនៅតែដាច់ទៅលើមូបាសែនដដែលអីយ៉ាឡប់មែនទេដូចជាបានទៅលើសមាជិក XYG ដែរឬក៏ណាដែលសារមិនមានវត្តមានរបស់មូបាសែននោះទេត្រូវចាំថាមីឡូកំពុងធ្វើការប្រាទរបស់ខ្មែរទៅតទៀតហើយបាសែនក៏មកដល់ក្រៅកទេវ៉ៃគេនៅក្នុងកណ្ដាលវងអីយ៉ាដូចជាលេងសើចពេពីសមាជិករបស់ធីម Cloud 9យ៉ាងម៉េចយ៉ាងម៉ា Max UT ក៏ដូចជា Master The Basic ធ្លៀមលៀមជាមួយនឹង Lot មួយនេះ All in Fire តាមនៅពូដងជឿនៅ Live Retreat បាន Lot ទៅលើ XYG បារ៉ៃដក់មេប្រូចដាក់ខាងនៅកូនរត់យកតាមនៅពី XYG ហ្មងមិញមកជួយគណៈពេលនេះគេមើលជាមួយនឹងមិញមីឡូគាត់ឈៀមការទៅអូសទៀតដែរប៉ុន្តែមាន Carl VJ នៅហ្នឹងប៉ុន្តែយ៉ាងណាមិញបើសិនជាគាត់កាត់ Lane មក Wide Backline វិញប្រហែលអាចជួចជ័យឬមិនដែរប៉ុន្តែឥឡូវបាន Lot ទៅកាន់សមាជិកខាងក្រុម XYG បារ៉ៃ Lot Evolve Lot នេះប៉ុន្តែគាត់អាចធ្វើ Defend បានដែរទៅ Defend បានទេខ្ញុំគិតថា Defend បានបាទជួយលើនេះព្រោះថាបើសាំង Cloud 9យកបានអានឹងអាចរៀងបាក់និយាយទៅ Cloud 9ជាមួយនឹងសមាជិក XYG Gen ទៅដកជាមួយសមាជិកមួយដើម្បីការ Defend ទៀតហ្មងតាផ្លិចខ្លួនវិញគឺមកទាំងអស់ហើយបាទ Evon ទៅបាទ Evon គឺទៅហើយជាមួយគាត់ Game នេះខ្ញុំណែហើយ Game នេះជាមួយនឹង Basic ផាយគាត់ក្រៅកទេដើម្បីការ Spam ដូចគេមក Skill មើល Melo ខាងលើចាក់ Ultimate ផងដែរតែចុចជាមួយ Frozen បាទហើយមិនដាច់លើ Evon នោះទេយ៉ាងណាមិញខាងក្រោមជាមួយនឹងការឆ្កើធួនពុះដងជួយអ្នកម្ដាយមួយនៅតែរួចខ្លួនផងដែរ Frozen តែយ៉ាងណាមិញពុះ Ultimate Combo ផងដែរតែដូចជារឿងផងខ្លួនផងដែរពីសមាជិករបស់ HYG 4-5យ៉ាងណាមិញជាមួយនឹងឡុងតយកតទៅឡុងទៅចូលផងដែរកន្លែងនេះជាមួយនឹងការ Shutdown លើ Melo តែក្រៅកទេវាយមិញយ៉ាងណាជាមួយនឹង All In ដែរឬមួយក៏យ៉ាងណាតែឡុងដូចជាដាច់ហើយកន្លែងនេះជាមួយនឹងការដកថយដែរទេដល់ពីពីឡុងតែយ៉ាងណាមិញជាមួយនឹងឡុងនៅតែអាចដកថយវិញដូចគ្នាផងដែរជាមួយនឹងសមាជិករបស់ HYG បាទប្រាប់ហើយតាហ្គេនេះគឺ30នាទីខណៈពេលបច្ចុប្បន្នគឺទូបីបាត់បងជាមួយសមាជិករបស់ខ្លួនណាញ់200យ៉ាងណាដល់តែអត់មានដើម្បីគ្រប់គ្រងការបង្កតទីទេអាចនិយាយបានទេព្រោះថាកន្លែងនេះមានតែ3ទល់នឹង5ទេអាចនឹងអែនកន្លែងនេះក៏ថាបានដែរដោយសារมันមានវត្តមានរបស់ Melo ក៏ដូចជា Colver ទេអត់មានអ្នក front line អត់មានអ្នក support គ្នាទេសល់បូបាសេមួយតែម្ដងអាចនឹងវាយដែរគេជាមួយការឆ្កើធួនក្រៅកទេយកតែម្ដងជាមួយការចុច True Fry ផងដែរពីបាសេតែដូចជាมันអាចមកបានដោយសារមីញៀនក៏កើតផងដែរអាចនឹងបាសេដេញមកអីយ៉ាមកជើងពីរជើងជាមួយនឹងឡង damage កង់កង់យកតែម្ដងមីញៀនអត់មានទេអត់មានទេដកថយឬដកថយដកថយផងដែរពីសមាជិករបស់ HYG មានមកតែពេលមីញៀនមកលើកនេះគឺមីឡូកើតមីឡូកើតអាចមានណាបើសិនជាគាត់ all in PHYG យ៉ាងណាមិញជាមួយនឹងការឆ្កើដេញធួនដេញចាប់លើបាសិកផងដែរក្រៅកទេវាយវិញដែរទេពីសមាជិករបស់ Cloud 9តែដូចជាមិនចង់វាយទេដកថយជាមួយនឹងការ reset រៀងខ្លួនផងដែរបាទពិតជាញ៉ាំសាច់ហត់ឈាមកងធៀមឆ្អឹងខ្លាំងមែនទែនបាទសវៀងក្រុមទាំងពីរនេះនេះខ្ញុំណាបាទជាមួយនឹងការបុកទៅបុកមកធ្វើឲ្យអ្នកទស្សនាក៏ដូចជាយើងទាំង3អ្នកអាចតែបាយគាត់រត់ញោមញោមអត់មានអ្នក follow up នេះមេបាទមីឡូគួរតែជាមធ្វើបាន100ពុទជាងហ្នឹងណាមានជូរ៉ូហ្វាយទៀតហ្នឹងគាត់ចាប់គេគាត់ចាប់លេងជាប់ហ្នឹងបាទមេឡូគួរតែអូសលើបន្តិចសិនទៅអូសលើហើយចាំធ្វើការមកចូលធីមហ្វាយបន្តិចក៏បានដែរបើជួយនឹងហ្គេរីធ្វើផងដែរបើដើម្បីចំណេញនេះគ្នាបើយ៉ាងណាមកយើងចាំមើលចំណេញក្នុងហ្គេមនេះយ៉ាបាទហ្គេមនេះគឺជាហ្គេមដែលក្រោះក្ដួលតែម្ដងបាទអូវាយទៀតហើយយ៉ាអត់ online ទេបើសម្រាប់គាត់ដោយសារតែអត់មានវត្តមានរបស់ Xvon ហ្នឹងឡើយអាយ៉ា Z ចូលមកហាក់ដូចជាលេងភ្លើងពេកហើយពី Z បាទ 4-5 ហ៊ានវាយឬមិនហ៊ានវាយបាទផាយយកទៅទេបាទសម្រាប់គាត់ដូចគ្នាម្ដងឯងបាទចង់លេងវាភ្លើងប៉ុន្តែពីមកដូចគ្នាម្ដងឯងញ៉ាក់ប្រត់មិញបាទញ៉ាក់គ្រឹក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 មិញបាទអើយបាទបច្ចុប្បន្នដាច់ពីភ្លើងដូចគ្នាណាជាមួយនឹងហ្គេរីផងដែរអូស្មារតីគ្នាមែនទែនដូចខ្ញុំបាននិយាយចឹងគូទាំងពីរនេះបើសិនតែប៉ះគ្នានៅក្នុងហ្គេមទី1របស់គាត់ថ្ងៃទី1របស់គាត់ថាជិះល្អមើលជីវិតទីដូចគ្នាមែនដែរតែគាត់នឹងវាយគ្នាលេខហាក់ជុតធំណាស់របស់គាត់ចោលចោលគាត់តែកន្លែងនេះជាមួយនឹង G1 ក៏ព្យាមតុបផងដែរចុចជាមួយ Frozen ដើម្បី counter លើ Melo មួយផងដែរហើយ Melo ទៅឆ្វេងឬទៅស្ដាំប្រពើណប់លោកអាធិមលោកអាធិមនឿនេះណាអឺចុចកាត់តាន់ Mano Gaming សុត Melo នេះអូសដៃដោអាធិមបាទយ៉ាងណាមិញມັນជាបញ្ហាតែដោតណាក៏ថាអត់ប្រើដែរបាទມັນជាបញ្ហាទេឡតនេះដូចជារៀងកាត់យូរដែរតែយ៉ាងណាមិញ4តូននឹង5បើសិនជាគាត់ចង់វាយឡតនេះតំងតវាយឡតដាច់ក៏អាចមេឡូកាត់មកវិញដូចគ្នាបានដែរកុំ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 ចង់បុកផ្ទះបុកផ្ទះជាមួយម៉ាធីលដាតែយ៉ាងណាមិញឡតឡតអាច all in ដែរទេពីសមាជិករបស់ HYG ស្កើមួយធូនមួយតែ E1 មាន passive មួយដៃម៉ាំងដាច់បារ៉ៃមានម៉ូតូនៅផាសីផាសីអរអត់មានផាសីអត់មានផាសីអើកាប់ជ័យមកម៉ាំងទៅ5 5 5ដែ
ดบายบาเซ็กบายบายเมกาคิลบาร์ได้อย่างนั้นไม่รอดรอดติงลุยรอดบ้านติงลุยรอดบ้านรอดมันลุยบานเตะบานเลยสมาชิกระบอก H Y G บาร์ได้อย่างนั้นไม่โมบาแซนยังมึงการจอดจะใช่ไหมมันจอดจอดจอดมาสิกัดไม่มาสิกัดเต่ามาเทียนะจนเต่าเต่ามาเทียนะจอดมาได้แต่มันก็ดาพอดนะก็ดาพอดไหมดาพอดแต่ก็จนเต่าสบายมาเทียนะต่อไปแกแปลงแกแปลงแล้วนี่มาเมกาอออินพังได้บุญตรงใบอันยังแอนได้หรือเต้แอนรืมแอนตายกันไรนี่มันตอนเมนซูเปอร์มินเนี่ยมวยน้ำเงินโลจ่าเลยแม่จ่ามวยจ่าฟีมวยการจอดเกาะชุดไฟพังได้ชิมอะไรนี่มวยการจอดเกาะพังได้พิคาร์วิเชตามินเนก่อการมาวิ่งโดยเนี่ยพังได้ซาลตาปีตัวนังใบเต้กันไรนี่อันยังแอนได้เต้บุญลอดก็หมดดอกพังได้ออดเมนอ่ะเมนดิเมย์น้องการหกสิบปีตีไปโลสามเว็บตู้กันไรนั่งออดเมนเต้สามเว็บไงสามเว็บโบว์บาเซนแมนใครโชว์ใบมาใครโชว์ใบมาไปโบว์บาเซนใครดึงใครออดเมนไข่เต้จมูกโคเวอร์ก็โดดถอยมาจอยติดคอพังได้หมอยลอดกัมมาดอซูเปอร์มิเนกัมมาดอไว้แบกยอตามน้องปิสมาเชิดบอเอ็กซ์ไวจีใช้ยำแนกแกนที่พี่บันเลยกรมเอ็กซ์ไวจีบาร์ตี้จมูกนั่งจมูกปูดี้โรบอยยังกรมเอ็กซ์ไวจีนั่งกรมคลอนนั่งตีมพอร์ตกดเนี่ยนี่สมาร์ทนี่แต่มาลองมาบ่าจะยังไงไหมปูดี้กี่จีปูมวยได้มันเป็นกรมนักโซนพอยเด้บ่ามวยมวยทั้งอ้อแซมน้องมันสมาร์ทโคดี้มาได้ออฟสโตมาได้บ่าจมูกนั่งกรมเนี่ยปีบ่าจะนำไม่ยึดทุกใบการประกวดบอกก็ก็ตระมานจมวิ่งนั่งจัดเช่นมีการฝึกอเมซีพีบอลไฟบุญยังเนื้อกระดอยปนท้ายผู้กอดเนื้อแต่บางฮันจมวิ่งนั่งลงเล่นแต่ผู้บอลอ้อยอ้อปีแล้วต่อพีระบอกก็ในครั้งการประกวดแต่ผู้อ้อยเนื้อตัวสนะกดการสบายใจเหมือนการใส่โฮนในครั้งฉากบอกยึดตัววิธีมันได้มาเลยพอสเต็กบอกยึดตัวบ่เหมือนทอมนะเหมือนทอมนะปีเกมจมในตรงตอนมีเมาส์ชิดมีเมาส์มาสมัครผู้กอดอีวันตอนไหนตอนมันจัดไปเหรอปีเกมจำนายชิดไม่มองมาสำหรับก่อนเหมือนเนี้ยนะปีเกมที่มันนายจะสร้างเกมที่พูดคือมาไพ่นำดีเกมที่ปีมันจะอยู่ไพ่บูนนะบ่ก็คือสายสับเด็ดที่ชื่อบ่สายสับเหรอ